នៅរដ្ឋ South Carolina មជ្ឈមណ្ឌលព្យុះជាតិបានចេញការព្រមានជាបន្ទាន់អំពីព្យុះសង្គ្រានិងខ្យល់ព្យុះផ្សេងភាពធ្ងន់ធ្ងរនៃព្យុះកំពុងកើនឡើងជារៀងរាល់វិនាទីដូច្នេះប្រជាជននៅតាមទីប្រជុំជនឆ្នេរសមុទ្រត្រូវបានប្រាប់ឲ្យជម្លៀសចេញនៅ Anival រដ្ឋ Dakota ព្យាយាមកុំអាហារយកទៅញ៉ាំខាងក្រៅប៉ុន្តែភោជនីយដ្ឋានដែលនាងចូលចិត្តបានប្រាប់នាងថាពួកគេកំពុងបិទទ្វារដោយសារអាកាសធាតុ Dakota មានជំងឺ Agoraphobia ដែលមានន័យថានាងខ្លាចចេញទៅខាងក្រៅប៉ុន្តែដោយសារតែនាងត្រូវការអាហារយ៉ាងខ្លាំងនាងក៏បង្ខំខ្លួនឯងឲ្យចាក់ចេញពីផ្ទះម្ដាយដែលបានស្លាប់ទៅហើយពេលនាងដើរតាមផ្លូវនាងសង្កេតឃើញអ្នកជិតខាងទាំងអស់កំពុងវេចខ្ចប់អីវ៉ាន់និងចាក់ចេញពីផ្ទះរបស់ពួកគេពេលរថយន្តពន្លត់អគ្គីភ័យមួយគ្រឿងបើកឆ្លងកាត់ដោយមានសំឡេងស៊ីរ៉ាញ់ខ្លាំង Dakota ចាប់ផ្ដើមមានអារម្មណ៍ថប់បារម្ភហើយសម្រាប់ចិត្តត្រឡប់ទៅវិញនាងបានជួបនឹងអ្នកជិតខាងម្នាក់ដោយចៃដន្យដែលបានប្រាប់នាងថាពួកគេត្រូវជម្លៀសចេញហើយក៏បានផ្ដល់កន្លែងមួយឲ្យគាត់ក្នុងឡានគំនិតនេះធ្វើឲ្យនាងភ័យខ្លាចដូច្នេះនាងក៏សម្រេចចិត្តត្រឡប់ទៅផ្ទះវិញនៅទូទាំងទីក្រុងបងប្អូន3នាក់កំពុងហែលទឹកយ៉ាងសប្បាយនៅក្នុងវាលភក់មួយរុនបានលោតចូលយ៉ាងលឿនដើម្បីលោតចូលទៅក្នុងទឹកហើយមិនបានងើបឡើងវិញទេដូច្នេះបងប្អូនរបស់គាត់ក៏មានការព្រួយបារម្ភមួយផ្លែតយ៉ាងណាក៏ដោយគាត់គ្រាន់តែលេងសើចនឹងពួកគេហើយមិនយូរប៉ុន្មានក៏លេចមុខមកវិញភាពសប្បាយរីករាយរបស់ពួកគេត្រូវបានរំខានដោយឪពុកចិញ្ចឹមរបស់ពួកគេគឺលោក Billy ដែលបានស្ដីបន្ទោសពួកគេចំពោះការនៅក្នុងវាលភក់ដ៏គ្រោះថ្នាក់គាត់ចង្អុលបង្ហាញថាវាគេបាត់វិទ្យាសាស្ត្រថ្លៃប៉ុណ្ណាប្រសិនបើពួកគេរងរបួសប៉ុន្តែដែលមិនគិតថាគាត់នឹងនាំពួកគេទៅជួបគ្រូពេទ្យទេរឿងនេះធ្វើឲ្យនាងកាន់តែមានការស្ដីបន្ទោសហើយ Billy បាននាំបងប្អូនបង្កើតរបស់ពួកគេទៅជាមួយនៅក្នុងឡានដឹកទំនិញរបស់គាត់នៅរោងចក្រសាច់ Lisa ដែលជាកម្មការិនីមានផ្ទៃពោះបានប្រញាប់ប្រញាល់ទៅឡានរបស់នាងហើយនិយាយលាលោក Bob ដែលត្រូវស្នាក់នៅរហូតដល់គាត់បញ្ចប់ការងារផ្ទះរបស់គាត់ពេលកំពុងបាត់បង់នាងបានទទួលទូរស័ព្ទពីម្ដាយរបស់នាងដែលមានការតូចចិត្តព្រោះលេសាបានផ្លាស់ពីញូវយ៉កទៅ Anival ដើម្បីគូដណ្ដឹងរបស់នាងដែលបានបោះបង់ចោលនាងបន្ទាប់ពីនាងមានផ្ទៃពោះម្ដាយក៏ប្រាប់នាងថាពួកគេបានបិទផ្លូវ highway ហើយដូច្នេះនាងត្រូវទៅកន្លែងខ្ពស់ឲ្យបានលឿននៅឯកំពង់ផែអ្នកជីវិទូសមុទ្រដែលបានប្រាប់សហការីរបស់គាត់គឺលោកព្រៃយ៉ានថាសត្វសមុទ្រកំពុងធ្វើដំណើរទៅភាគខាងជើងរួចហើយដើម្បីគេចពីព្យុះនេះរួមបញ្ចូលទាំងត្រីឆ្លាមផងដែរមានន័យថាពួកវាមិនទាន់អាចចាប់ពួកវាបានទាន់ពេលវេលានៅឡើយទេលោក Greg ប្រធានកំពង់ផែបានជម្រាបពួកគេថាខ្យល់ព្យុះបានកាន់តែខ្លាំងឡើងដល់កម្រិតទី5មួយដូច្នេះដែលបានទូរស័ព្ទទៅក្មួយស្រីរបស់គាត់ Dakota នៅតែអង្គុយនៅមាត់ទ្វារពេលនាងទទួលបានទូរស័ព្ទហើយដែលស្នើទៅទទួលនាងទោះជាយ៉ាងណាក៏ដោយ Dakota បដិសេធមិនចាក់ចេញទេទោះបីជាដែលពិព័រណ៍នេះអំពីរឿងអាក្រក់ទាំងអស់ដែលហ៊ាននឹងកាត់ឡើងក៏ដោយគាត់ប្រាប់នាងថាគាត់យល់ពីការនឹកម្ដាយរបស់នាងព្រោះគាត់ក៏នឹកនាងដែរប៉ុន្តែការស្នាក់នៅក្នុងផ្ទះនឹងមិនជួយបន្ធូរបន្ថយការឈឺចាប់នោះទេ Dakota គ្រាន់តែសើចហើយចំអកគាត់ថាគាត់មិនពូកែចិញ្ចឹមកូនដែលសន្យាថានឹងទៅលើកនាងរួចក៏ដាក់ទូរស័ព្ទចុះបន្ទាប់មក Dakota ព្យាយាមមើលទូរទស្សន៍ជាការរំខានប៉ុន្តែកម្មវិធីទាំងអស់ត្រូវបានរំខានដោយរបាយការណ៍ព័ត៌មានអំពីព្យុះនាងសម្រេចចិត្តភ្ជាប់ទូរស័ព្ទរបស់នាងទៅទូរទស្សន៍ដើម្បីមើលវីដេអូគ្រួសារចាស់នៅក្នុងឡានដឹកទំនិញ Billy បន្តស្ដីបន្ទោសក្មេងហើយថែមទាំងជេរប្រមាថពួកគេរហូតដល់ថ្នាក់ដែរគាត់គំរាមបញ្ជូនពួកគេត្រឡប់ទៅមណ្ឌលថែទាំកុមារវិញរនសម្គាល់ឃើញមនុស្សកំពុងរត់ចេញហើយឆ្ងល់ថាតើពួកគេគួរចាក់ចេញដែរឬអត់ប៉ុន្តែ Billy អះអាងថាវាគ្រាន់តែជាខ្យល់និងភ្លៀងបន្តិចបន្តួចប៉ុណ្ណោះហើយគាត់លេងភ្លេងយ៉ាងសប្បាយរីករាយពេលពួកគេត្រឡប់មកផ្ទះវិញដែលមានការព្រួយបារម្ភអំពីបង្អួចដែលបែកប៉ុន្តែ Billy ពន្យល់ថាគាត់បានដំឡើងកញ្ចក់ពង្រឹងបន្ទាប់មក Billy រកមើលប្រពន្ធរបស់គាត់ Rachel នៅក្នុងបន្ទប់ក្រោមដីហើយត្អូញត្អែអំពីអ្វីដែលបានកើតឡើង Rachel សូមឲ្យគាត់ស្ងប់ចិត្តដោយរំលឹកគាត់ថាពួកគេត្រូវបានបងប្រាក់ឲ្យមើលថៃកូនឌីរំខានពួកគេដើម្បីនិយាយថាបងប្អូនបង្កើតរបស់ពួកគេឃ្លានហើយក៏សម្គាល់ឃើញបង្គោលឈើនៅក្នុងទូទឹកកកបន្ទប់ក្រោមដី Billy ប្រាប់នាងថាវាមិនមែនជារឿងរបស់នាងទេហើយ Rachel បានគប់នំប៉័ងខ្លះដាក់នាងមុនពេលពួកគេរំលឹកនាងថាបន្ទប់ក្រោមដីត្រូវបានហាមឃាត់នៅឯកំពង់ផែអ្នកយកព័ត៌មានយោបានចូលទៅជិត Dale ដែលចង់ដឹងពីមិត្តរបស់គាត់លើការវាយប្រហារដោយត្រីឆ្លាមដែលបានកើតឡើងនៅពេលព្រឹកដែលមិនបាននិយាយអ្វីទាំងអស់ដូច្នេះជូបានពន្យល់ថាគូស្នេហ៍មួយគូនៅឆ្នេរត្រូវបានវាយប្រហារដោយត្រីឆ្លាមពណ៌ដ៏ធំមួយសាក់សីខ្លះថែមទាំងអះអាងថាពួកគេបានឃើញទៀតផងដែលចង្អុលបង្ហាញថាត្រីសធំមិនបរបាញ់ជាហ្វូងទេដូច្នេះវាស្ដាប់ទៅដូចជាត្រីឆ្លាមកោចូលដណ្ដើមយកមីក្រូហ្វូនពីគាត់ហើយចាប់ផ្ដើមនិយាយអំពីត្រីឆ្លាមដែលមានការពិតខ្លាំងដើម្បីបង្កើតរឿង clickbait ដូច្នេះដែលព្យាយាមកែតម្រូវគាត់ដោយសារយោមិនអើពើនឹងគាត់ Dale ក៏ចាក់ចេញទន្ទឹមនឹងនេះដែរ Lisa កំពុងព្យាយាមសុំជំនួយពីហាងនានាប៉ុន្តែគ្មានអ្នកណានៅជុំវិញនោះទេម្ដាយរបស់នាងបានទូរស័ព្ទម្ដងទៀតដើម្បីសួរសុខទុក្ខនាងប៉ុន្តែការភ្ជាប់ត្រូវបានកាត់ផ្ដាច់យ៉ាងឆាប់រហ័សនៅពេលដែលនាងមានអារម្មណ៍ឈឺចាប់ក្នុងពោះនាងបន្ទោសវាទៅលើសរសៃប្រសាទហើយចាក់តន្ត្រីដើម្បីសម្រាកនៅពេលដែលខ្យល់ចាប់ផ្ដើមបំផ្លាញអគារនានាអគ្គិសនីក៏លុតទៅរលកធំនិងខ្លាំងក្លាធ្វើឲ្យច្រាំងទន្លេជុំវិញឆ្នេររហូតដល់បាក់ឆ្នេរនេះអនុញ្ញាតឲ្យទឹកចាប់ផ្ដើមជន់លិចទីក្រុងយ៉ាងឆាប់រហ័ស Lisa បើកបរលឿនតាមដែលអាចធ្វើទៅបានហើយស្ទើរតែបុកជាមួយឡានដឹកទំនិញប៉ុន្តែបានឈប់ទាន់ពេលវេលាអ្នកបើកបរឈ្មោះ Bob ដែលប្រាប់នាងឲ្យត្រឡប់ក្រោយវិញព្រោះដើមឈើបានដួលរលំនឹងបិទផ្លូវយ៉ាងណាមិញទឹកកំពុងហូរចេញពីម្ខាងទៀតដូច្នេះ Lisa ក៏បើកទៅមុខដែរតែឡានជាប់គាំងនឹងដើមឈើ Bob បន្តបើកបរក្នុងទីដែលផ្សេងហើយព្យាយាមបត់នៅជ្រុងផ្លូវប៉ុន្តែជាអកុសលទឹកបានហូរបុកឡានរបស់គាត់ហើយអូសវាចុះតាមផ្លូវបណ្ដាលឲ្យខូចខាតបង្គោលភ្លើងនិងអគារជាច្រើន Lisa សម្គាល់ឃើញថាឡានដឹកទំនិញកំពុងត្រូវបានរុញមករកនាងប៉ុន្តែនាងនៅតែមិនអាចរើឡានរបស់នាងបានដូច្នេះរលកនេះបានធ្វើវាសម្រាប់នាងនៅពេលដែលផ្លូវទាំងអស់ត្រូវបានជន់លិចចរន្តទឹកបានធ្វើឲ្យឡានរបស់ Lisa រំកិលរហូតដល់វាបុកដើមឈើមួយហើយមែកឈើមួយបានធ្លាក់ចូលតាមបង្អួចទឹកកំពុងពេញយានយន្តប៉ុន្តែ Lisa មិនអាចចេញបានទេព្រោះនាងជាប់គាំងឡានដឹកទំនិញរបស់ Bob ក៏ត្រូវបានចរន្តទឹកហូរចេញហើយបានបុកជាមួយរូបសំណាកមួយដែលធ្វើឲ្យខូចខាតធុងទឹកបណ្ដាលឲ្យសមាជិកទាំងអស់ហៀវចូលទៅក្នុងទឹកមិនយូរប៉ុន្មានវាក៏ទៅដល់សមុទ្រហើយតាក់ទាញចំណាប់អារម្មណ៍របស់ត្រីឆ្លាមបងប្អូនបង្កើតឃើញទឹកជន់លិចទីធ្លារបស់ពួកគេហើយសូម្បីតែ Rachel ក៏ព្យាយាមព្រមានប្តីរបស់នាងដែរប៉ុន្តែគាត់មិនខ្វល់ទេភ្លាមនោះរលកមួយបានបោកបក់បង្អួចរបស់ពួកគេធ្វើឲ្យ Billy ធ្លាក់ចុះមក Rachel ចង់ចាក់ចេញប៉ុន្តែ Billy មិនដឹងពីរបៀបចាក់ចេញទេដូច្នេះរនរំលឹកពួកគេថាឡាននោះមានបំពង់ស្រូបខ្យល់នៅផ្ទះ Dakota ឃើញរលកកំពុងមកក៏រើចេញពីបង្អួចមុនពេលទឹកហូរចូលផ្ទះរបស់នាងនៅជាន់ខាងលើនាងមើលទៅខាងក្រៅហើយឃើញ Lisa នៅក្នុងឡាននៅក្បែរនោះបុរស2នាក់នៅលើទូកបានឮសំឡេង Lisa ស្រែកសុំជំនួយដូច្នេះ Scott លោតចូលទៅក្នុងទឹកហើយចាប់ផ្ដើមហែលទឹកឆ្ពោះទៅរកយានជំនិះគាត់ឡើងលើគម្របទូកហើយព្យាយាមរំកិលមែកឈើប៉ុន្តែខ្យល់បានរុញគាត់ចូលទៅក្នុងទឹកម្ដងទៀតបន្ទាប់មក Scott សុំ
Jimmy យកឧបករណ៍កាត់ចេញពីឡានដឹកទំនិញរបស់ពួកគេខណៈពេលដែល Jimmy ហែទៅយានយន្តរបស់ពួកគេ Scott បានជែកជាមួយ Lisa ដើម្បីរក្សាភាពស្ងប់ស្ងាត់ Jimmy យកកាំបិតកាត់ហើយលោតចូលទៅក្នុងទឹកចំនួនវិញតែត្រូវបានអូសចូលទៅក្រោមទឹកដោយអាចកំបាំងពេល Scott ងាកមកគាត់មិនឃើញមិត្តរបស់គាត់នៅកន្លែងណាទេដូច្នេះគាត់ក៏ទៅរកមិត្តរបស់គាត់ភ្លាមនោះ Jimmy បានលេចមុខមកវិញដោយស្រែកព្រោះគាត់បាត់ដៃមួយបន្ទាប់មកមានកម្លាំងមួយទាញគាត់ចេញហើយ Scott ព្យាយាមហែទៅរកគាត់នៅពេលនោះ Dakota បានឃើញព្រុយមួយនៅក្នុងទឹកដូច្នេះនាងក៏បើកបង្អួចហើយចាប់ផ្ដើមស្រែកថាត្រីឆ្លាម Scott មិនអាចជានាងទេប៉ុន្តែ Lisa ដូច្នេះនាងក៏ស្រែកដែរបូកឬសំឡេងទាំងអស់ដូច្នេះគាត់ក៏ចាប់ផ្ដើមទាត់ទ្វារឡានដើម្បីចេញទៅជួយជាអកុសលដរាបណាគាត់ចេញមកភ្លាមត្រីឆ្លាមបានចាប់គាត់ដោយមាត់ដ៏ធំរបស់វាគាត់ព្យាយាមតបវិញប៉ុន្តែមិនយូរប៉ុន្មានគាត់ក៏ត្រូវបានអូសទៅក្រោមទឹកដែរទីបំផុត Scott បានឃើញសត្វចម្លែកនោះហើយព្យាយាមហែលទឹកចេញប៉ុន្តែត្រីឆ្លាមក៏ចាប់វាបានដែរហើយបានបុកឡានរបស់ Lisa ច្រើនដងមុនពេលអូសវាចូលទៅក្នុងទឹកទន្ទឹមនឹងនេះ Dane និង Brian កំពុងមើលព័ត៌មាននៅលើទូករបស់ពួកគេបានដឹងថាឆ្មាំសមុទ្របានហាមឃាត់នាវាចម្បាំងលើទឹកមិនឲ្យចាក់ចេញពីកំពង់ផែរយៈពេល12ម៉ោងបន្ទាប់ដោយសារតែខ្យល់បក់ខ្លាំងនិងចរន្តទឹកដ៏គ្រោះថ្នាក់ពួកគេក៏បានឮថា Anvil ត្រូវបានជន់លិចហើយមានអ្នកស្លាប់និងរបួសជាច្រើនអ្នកផងដែរដូច្នេះ Dane ព្រួយបារម្ភអំពី Dakota គាត់ពិនិត្យមើលប្រព័ន្ធតាមដាននៅលើកុំព្យូទ័ររបស់ពួកគេហើយដឹងថាទីក្រុងនេះត្រូវបានជន់លិចដោយសារតែពន្ធបានខូចប៉ុន្មាននាទីក្រោយមក Dane និង Brian បាននៅក្នុងឡានជាមួយចូលនឹងនៅថតរូបរបស់គាត់ពួកគេបានធ្វើកិច្ចព្រមព្រៀងមួយប្រសិនបើយោបើកឡានដឹកពួកគេនឹងទូករបស់ពួកគេទៅ Anvil ពួកគេនឹងអនុញ្ញាតឲ្យពួកគេថតអ្វីគ្រប់យ៉ាងនៅផ្ទះរបស់ Billy គាត់និង Rachel កំពុងដើរក្នុងទឹកដើម្បីទៅដល់យានដ្ឋានក្មេងកំពុងមើលពួកគេតាមបង្អួចហើយភ្ញាក់ផ្អើលពេលឃើញត្រីឆ្លាមពេល Billy ទៅដល់ឡានត្រីឆ្លាមមួយក្បាលបានលោតចេញមកខំដៃគាត់ហើយអូសគាត់ចុះមកបន្ទាប់ពីស៊ីដៃរបស់គាត់រួចត្រីឆ្លាមបានស្ទុះទៅបុក Rachel ហើយបន្តលេបត្របាក់នាងក្មេងមើលនៅមាត់បង្អួចដោយភ័យរន្ធត់ហើយសុំជំនួយ Billy សម្លឹងមើលពួកគេមួយសន្ទុះមុននឹងសម្រេចចិត្តបោះបង់ពួកគេចោលហើយរត់ត្រឡប់ទៅឡានដឹកទំនិញរបស់គាត់វិញពេលគាត់ហៀបនឹងចូលទៅត្រីឆ្លាមក៏ចាប់គាត់ម្ដងទៀតភ្លាមនោះក្មេងមានការភ្ញាក់ផ្អើលពេលឃើញ Rachel លេចមុខនៅមាត់បង្អួចតែត្រីឆ្លាមបែរជាអូសនាងចេញទៅនៅក្នុងឡាន Lisa ហៀបនឹងលងទឹក Dakota ព្យាយាមហៅទូរស័ព្ទទៅ911ប៉ុន្តែគ្មានអ្នកណាលើកទេ Lisa អង្វរសុំជំនួយពីនាងប៉ុន្តែ Dakota ចង្អុលបង្ហាញថានាងមិនអាចចូលមកជិតបានទេដោយសារតែត្រីឆ្លាមពេល Lisa ពន្យល់ថានាងមានផ្ទៃពោះ Dakota ក៏មានអារម្មណ៍ថប់បារម្ភប៉ុន្តែនាងអាចរៀបចំខ្លួនបានហើយយល់ព្រមជួយនាងចុះទៅជាន់ក្រោមហើយដើរលើគ្រឿងសង្ហារិមដើម្បីទៅដល់ផ្ទះបាយជាកន្លែងដែលនាងយកកាំបិតបន្ទាប់មក Dakota បានចាក់ចេញពីផ្ទះតាមបង្អួចហើយរអិលដួលចូលទឹកនងទឹកសំណាងល្អនាងអាចទប់ឡានមួយហើយឡើងលើវាបានពេលកំពុងសម្លឹងមើលត្រីឆ្លាម Dakota បានដើរពីរចនាសម្ព័ន្ធមួយទៅរចនាសម្ព័ន្ធមួយរហូតដល់នាងទៅដល់ឡានរបស់ Lisa ដោយប្រើកាំបិតនាងកាត់ដំបូលឡាននិងមែកឈើទាំងអស់បន្ទាប់មកនាងជួយ Lisa ឡើងចេញតាមរនពួកគេបានរួមគ្នាចូលទៅក្នុងផ្ទះវិញដោយជោគជ័យក្រោយមក Dakota បានឲ្យកន្សែងមួយទៅ Lisa ហើយពន្យល់ថានាងនៅម្នាក់ឯងព្រោះឪពុកម្ដាយរបស់នាងទាំងពីរនាក់បានស្លាប់ទៅហើយ Lisa គិតថាពួកគេគួរតែឡើងទៅលើដំបូលផ្ទះហើយដាក់សញ្ញាហៅអ្នកជួយសង្គ្រោះប៉ុន្តែនាងត្រូវបានរំខាននៅពេលដែលនាងចាប់ផ្ដើមមានអារម្មណ៍ថាឈឺពោះ Dakota ដោះវាំងនុនចេញហើយដើរទៅលើដំបូលយ៉ាងលឿនដើម្បីសរសេរជំនួយជាមួយក្រណាត់ពេលនាងត្រឡប់ទៅបន្ទប់គេងវិញ Lisa សុំឲ្យនាងមើលចន្លោះទ្វាររបស់នាងដើម្បីពួកគេអាចប៉ាន់មានបានថាពេលណាកូននឹងកើត Dakota មើលទៅហើយបង្ហាញថាក្បាលទារកលូតចេញប្រហែល2ឬ3អ៊ីងហើយដូច្នេះ Lisa សន្និដ្ឋានថាកូននឹងកើតមកឆាប់នេះទន្ទឹមនឹងនេះដែរ Brian កំពុងតាមដានប្រព័ន្ធសមុទ្ររបស់គាត់ហើយបានរកឃើញថា Nelly នៅជិតផ្ទះរបស់ Dakota ចូលមានការងឿងឆ្ងល់ចំពោះរឿងនេះដូច្នេះ Dave ពន្យល់ថា Nelly គឺជាត្រីឆ្លាមស្ដុតធំមានផ្ទៃពោះដែលពួកគេបានតាមដានអស់រយៈពេល3ឆ្នាំមកហើយភ្លាមនោះឡានក៏ឈប់ព្រោះផ្លូវលិចទឹកខ្លាំងពេកមិនអាចទៅមុខបានទៀតពួកគេបានទុកឡានចោលដើម្បីរៀបចំទុកហើយលោក Brian បានរកឃើញថាអ៊ីនធឺណិតមិនដំណើរការដូច្នេះគាត់បានបាត់បង់សិទ្ធិចូលប្រើប្រាស់ប្រព័ន្ធតាមដានពួកគេនឹងត្រូវធ្វើដំណើរដោយគ្មានផែនទីពេលពួកគេចេញដំណើរ Dave បានទូរស័ព្ទទៅ Greg ហើយបញ្ជាក់ថាពួកគេកំពុងធ្វើដំណើរក្នុងទីដែលត្រឹមត្រូវទោះបីជាយ៉ាងណាក៏ដោយ Greg ក៏ប្រាប់គាត់ឲ្យចេញពីទីនោះឲ្យបានលឿនដែរពេលពួកគេជិះទូកពួកគេឃើញសាកសពអណ្តែតទឹករបស់សត្វដែលត្រីឆ្លាមបានស៊ីនៅផ្ទះបងប្អូនទាំង3នាក់កំពុងស្នាក់នៅលើតុមួយដើម្បីជិះវៀងទឹកដែលបានជន់លិចផ្ទះពួកគេដឹងថាមានទ្វារបាត់ចំហមួយហើយខ្លាចត្រីឆ្លាមអាចនឹងចូលមកដូច្នេះដែលចាប់ផ្ដើមរើលើគ្រឿងសង្ហារិមដើម្បីទៅដល់វាពេលនាងហៀបនឹងបិទវាត្រីឆ្លាមមួយក្បាលបានចូលមកហើយរុញវាឲ្យបើកម្ដងទៀត Dexter តែមិនអាចទ្រាំទ្របានឡើយហើយនាងនឹងមិនអាចទ្រាំទ្របានយូរឡើយរងចាំរហូតដល់ត្រីឆ្លាមហែលចូលទៅក្នុងបន្ទប់មួយទៀតទើបដើរលើគ្រឿងសង្ហារិមដែលគាត់ធ្វើចលនាដោយប្រុងប្រយ័ត្នប៉ុន្តែបានទៅដល់ប្អូនស្រីរបស់គាត់ទាន់ពេលដើម្បីជួយសង្គ្រោះនាងពីការដួលពេលពួកគេត្រឡប់មកទៅវិញរុននិយាយថាពួកគេគួរតែទៅលើដំបូលបងប្អូនរបស់គាត់មិនចង់រើទេប៉ុន្តែរុនចង្អុលបង្ហាញថាទឹកនៅតែឡើងហើយពួកគេត្រូវបានហុំព័ទ្ធដោយត្រីឆ្លាមពីក្បាលដំបងឡើយពួកគេត្រូវការរំខានហើយចងចាំថាមានសាច់នៅក្នុងបន្ទប់ក្រោមដីវិលនិយាយថាពួកគេមិនគួរទៅទីនោះទេប៉ុន្តែរុនរំលឹកគាត់ថាគូស្នេហ៍នេះបានស្លាប់ទៅហើយក្មេងទាំង3សាច់ហើយចាប់ផ្ដើមជេរប្រមាថ Billy ចំពោះរបៀបដែលគាត់បានប្រព្រឹត្តចំពោះពួកគេប៉ុន្តែ Billy ស្រាប់តែលោតចេញពីទឹកហើយដួលលើតុ Billy សួរអំពី Rachel ដូច្នេះរុនប្រាប់គាត់ថានាងបានស្លាប់ហើយស្រែកហៅគាត់ថាបោះបង់ចោលពួកគេពេល Billy អះអាងថាគាត់នឹងរលកមកវិញជាមួយជំនួយក្មេងមិនជឿគាត់ទេគាត់ចង់ឲ្យបងប្អូនបង្កើតធ្វើអ្វីមួយដោយនិយាយថាពួកគេនឹងមិនអីទេព្រោះត្រីឆ្លាមមិនចូលចិត្តរសជាតិរបស់កុមារទេនៅពេលនោះ Will បានរកឃើញស្រោមសម្បត្តិមួយនៅក្នុងទឹកហើយបើកវាឃើញសាច់ដែលរដ្ឋាភិបាលផ្ញើទៅគ្រួសារនោះម្ដងក្នុងមួយខែសម្រាប់មើលថែកូនបងប្អូនបង្កើតបានដឹងថា Billy និង Rachel បានមើលថែពួកគេដើម្បីតែលុយប៉ុណ្ណោះដោយចិញ្ចឹមនំប៉័ងឲ្យពួកគេខណៈពេលដែលពួកគេចំណាយពេលដែលនៅសល់លើភាពប្រណីផ្ទាល់ខ្លួន Billy ព្យាយាមបដិសេធហើយស្បត់ថាគាត់ស្រឡាញ់ពួកគេប៉ុន្តែក្មេងនៅតែមិនជឿគាត់ដូច្នេះគាត់ជេរប្រមាថពួកគេម្ដងទៀតហើយព្យាយាមបញ្ជារុនឲ្យចុះទៅក្នុងទឹករនទីបំផុតក៏ស្រែកដាក់គាត់ហើយជេរប្រមាថគាត់ម្ដងហើយម្ដងទៀតដោយប្រាប់គាត់ឲ្យធ្វើវាដោយខ្លួនឯងពេល Billy ព្យាយាមដាក់គាត់រនបានរារាំងដៃរបស់គាត់ហើយបានប្រើ
ឱកាសទាត់បេលីចំមុខបណ្ដាលឲ្យគាត់ដួលចូលទៅក្នុងទឹកត្រីឆ្លាមលោតមកលើគាត់ភ្លាមហើយស៊ីគាត់ដូច្នេះរនប្រាវិធីរំខាននោះដើម្បីមុជចូលទៅខាងក្នុងហើយទៅដល់បន្ទប់ក្រោមដីគាត់អាចចាប់យករបស់របរមួយចំនួនបានប៉ុន្តែនៅពេលដែលគាត់ព្យាយាមចាក់ចេញអាវយឺតរបស់គាត់បានជាប់នឹងទំពក់មួយមិនយូរប៉ុន្មានត្រីឆ្លាមមួយក្បាលបានលេចចេញមកដូច្នេះរនបានគប់ធុងថ្នាំលាបមួយដើម្បីបង្កើតការរំខានថ្មីមួយហើយហែកអាវយឺតរបស់គាត់ចេញពីទំពក់ដើម្បីហែទឹកចេញគាត់បានទៅដល់តូតទាន់ពេលដើម្បីកិច្ចពីការវាយប្រហាររបស់ត្រីឆ្លាមបន្ទាប់មកគាត់បើកប្រអប់ចៃដន្យដែលគាត់ចាប់បានហើយរកឃើញឌីណាមិតនៅខាងក្នុងមិនយូរប៉ុន្មានទឹកបានឡើងដល់ជាន់ខាងលើនៃផ្ទះរបស់ Dakota ហើយការកន្ត្រាក់របស់ Lisa កាន់តែអាក្រក់ទៅ Dakota ដែលអស់សង្ឃឹមសម្រាប់ចិត្តថានាងត្រូវតែយកទូករបស់ Scott ហើយនៅចាំថា Dave បាននិយាយថារំញអាចធ្វើត្រាប់តាមសញ្ញាអាសន្នរបស់ត្រីរងរបួសនាងប្រមូលឧបករណ៍មួយបាច់ដែលញដូចច្រាសដុសធ្មេញអគ្គិសនីហើយបើកវាមុនពេលដាក់វាចូលក្នុងកាបូបបន្ទាប់មកនាងបោះវាចូលទៅក្នុងទឹកនៅពេលដែលត្រីឆ្លាមត្រូវបានរំខានដោយថង់ទាំងនោះ Dakota បានចូលទៅក្នុងទឹកហើយធ្វើចលនាដោយប្រុងប្រយ័ត្នដោយកាន់រចនាសម្ព័ន្ធចៃដន្យនាងបានចង់ពើទៅនឹងក្បាលរបស់នាងដូច្នេះនៅពេលដែលនាងឃើញត្រីឆ្លាមនាងក៏ហែចេញពីផ្លូវភ្លាមនោះពើរបស់នាងក៏លុតទៅដូច្នេះនាងក៏ប៉ះវារហូតដល់វាលឺឡើងវិញហើយនាងក៏ភ្ញាក់ផ្អើលនឹងសាកសពអន្តែទឹកបន្ទាប់ពីស៊ីថង់ទាំងអស់រួចត្រីឆ្លាមពីរក្បាលចាប់ផ្ដើមហែចូលទៅជិត Dakota ហើយនាងត្រូវបើកជើងដើម្បីឲ្យមួយហែដោយមិនឲ្យរងរបួសពេលត្រីឆ្លាមបាត់ទៅហើយទីបំផុតនាងក៏ទៅដល់ទូកទន្ទឹមនឹងនេះដេប្រាប់ក្រុមរបស់គាត់ពីមូលហេតុដែលគាត់សម្រេចចិត្តសិក្សាអំពីត្រីឆ្លាមគាត់ពន្យល់ថាសត្វដ៏គ្រោះថ្នាក់បំផុតនៅក្នុងទន្លេគឺពិតជាសត្វហ៊ីប៉ូថ្ងៃមួយហ៊ីប៉ូមួយក្បាលហ៊ីបនឹងវាយប្រហារដេប៉ុន្តែសត្វនោះត្រូវបានបញ្ឈប់ដោយត្រីឆ្លាមពីរក្បាលដែលចាប់វាបានជាលើកដំបូងដែលបានឃើញការភ័យខ្លាចនៅក្នុងភ្នែករបស់ហ៊ីប៉ូរឿងតែមួយគត់ដែលត្រីឆ្លាមខ្លាចគឺត្រីឆ្លាមធំជាងទោះបីជាចរន្តអគ្គិសនីអាចធ្វើឲ្យពួកគេវង្វេងក៏ដោយនៅពេលនោះ Brian ទទួលបានសញ្ញានៅលើកុំព្យូទ័ររបស់គាត់វិញហើយបានរកឃើញថាទីក្រុងទាំងមូលពោពេញទៅដោយត្រីឆ្លាមនៅក្បែរនោះពួកគេបានរកឃើញឡានដឹកទំនិញ SWAT ដែលគេបោះបង់ចោលមួយហើយ Dale ក៏សម្គាល់ឃើញកាំភ្លើងឆក់នៅខាងក្នុងនៅពេលដែលព្រះអាទិត្យរះការខូចខាតដោយព្យុះនៅក្នុងផ្ទះរបស់ Dakota កំពុងតែធ្វើឲ្យវាចាប់ផ្ដើមដួលរំយឺតទឹកឡើងខ្ពស់ណាស់ឥឡូវនេះរហូតដល់ Lisa ស្ទើរតែត្រូវរុញទៅនឹងពីដានដោយយឺសំឡេងនាងស្រែកសុំជំនួយ Dakota បានវាបំបែកបង្អួចផ្ទះមួយទៀតដើម្បីលួចកាំភ្លើងសិន Lisa អាចមានអារម្មណ៍ថាកូនកំពុងកើតមកដូច្នេះនាងចាក់ដន្ទរីនៅលើទូរស័ព្ទរបស់នាងដើម្បីសម្រាកនាងព្យាយាមសម្រាលកូនប៉ុន្តែនៅពេលនោះផ្ទះក៏រលំហើយនាងត្រូវរមាចេញពីគ្រែជាសំណាងល្អនាងអាចហែទឹកបានហើយបានងើបឡើងមកវិញយ៉ាងឆាប់រហ័សនៅពេលដែលទារកកាត់ចេញពីផ្ទៃរបស់នាងចាប់កូនភ្លាមទោះជាយ៉ាងណាក៏ដោយការយំនៅតែតាក់ទាញចំណាប់អារម្មណ៍របស់ត្រីឆ្លាមពេលសត្វសាហាវមួយហែមករកនាងក៏ចាប់ឈើមួយដុំហើយចាក់វាដើម្បីការពារកូនរបស់នាងត្រីឆ្លាមមួយក្បាលទៀតកំពុងដើរមករកលេសពីក្រោយដូច្នេះ Dakota បានបាញ់កាំភ្លើងសិនហើយវាចំមុខធ្វើឲ្យវាហែគេចចេញបន្ទាប់មក Dakota បានក្រោកឡើងរហូតដល់នាងទៅដល់ Lisa ហើយព្យាយាមជួយនាងឲ្យឡើងលើទូកប៉ុន្តែស្រាប់តែមានត្រីឆ្លាមមួយក្បាលបានបុកទូកហើយធ្វើឲ្យមនុស្សគ្រប់គ្នាធ្លាក់ចូលទៅក្នុងទឹកវិញនៅពេលនោះក្រុមរបស់ Dale ក៏មកដល់គាត់បានប្រើកាំភ្លើងឆក់មួយដើមហើយបោះវាចូលទៅក្នុងទឹកដែលវាគ្រប់គ្រាន់ដើម្បីបំភ័យត្រីឆ្លាមឲ្យចេញឆ្ងាយជាអកុសលអ្នកដែលត្រូវ Lisa ចាក់នៅតែចង់សង្សឹកហើយព្យាយាមវាប្រហារម្ដងទៀតទោះជាយ៉ាងណាក៏ដោយ Nelly ដ៏អស្ចារ្យបានលោតចេញមកចាប់វាដាក់ក្នុងមាត់របស់នាងហើយសម្លាប់វាយ៉ាងងាយក្នុងពេលនេះក្មេងប្រើកាសែតដើម្បីភ្ជាប់សាច់ទៅនឹងឌីណាមិតរួចដុតវាមុនពេលបោះវាចូលទៅក្នុងទឹកគ្មានត្រីឆ្លាមណាមួយលេចឡើងទេហើយវាចាំបានពីខ្សែភាពយន្តឯកសារមួយថារំញគឺជាអ្វីដែរធ្វើឲ្យត្រីឆ្លាមវាប្រហារបងប្អូនបង្កើតទាំងពីរនាក់ចុះទៅក្នុងទឹកហើយលោតច្រើនដងរហូតដល់ត្រីឆ្លាមលេចមុខមកវិលនឹងឌីហើយចេញភ្លាមប៉ុន្តែអាវយឺតរបស់រុនបានជាប់ម្ដងទៀតហើយគាត់ត្រូវតែគេចពីការវាប្រហាររបស់ត្រីឆ្លាមបន្ទាប់ពីដោះអាវយឺតចេញហើយរអូនបានហែទឹកទៅលាក់ខ្លួនជាមួយបងប្អូនរបស់គាត់នៅពីក្រោយទៅមួយត្រីឆ្លាមបានឡោមព័ទ្ធឌីណាមិតដែលផ្ទុះសម្រាប់ពួកវាទាំងអស់រួមទាំងឈាមហូរពេញផ្ទះនៅលើបញ្ជោវីលបានរកឃើញសោរបស់ Billy ក្មេងទាំង3នាក់ក៏ឡើងឡានភ្លាមហើយបើកចេញទៅបន្ទាប់ពីស្ត្រីនិងទារកត្រូវបានជួយសង្គ្រោះ Dale និង Dakota បានជួបជុំគ្នាវិញដោយអបគ្នាប្រៃអានឲ្យ Lisa ខ្ចីទូរស័ព្ទរបស់គាត់ដើម្បីឲ្យនាងអាចទូរស័ព្ទទៅម្ដាយរបស់នាងដើម្បីបញ្ជាក់ថានាងសុខសប្បាយជាទេនិងណែនាំនាងឲ្យស្គាល់ទារកតូចនោះចូលបន្តថតអ្វីគ្រប់យ៉ាងពេលពួកគេចេញដំណើរមួយសន្ទុះក្រោយមកក្រេកបានកត់សម្គាល់ឃើញថាព្យុះសង្គ្រាដ៏ខ្លាំងក្លាមួយទៀតកំពុងមកដល់ត្រូវប្រកាសថាជាវនឹងបើកការជូនដំណឹងដើម្បីអ្នកអាចមើលវីដេអូដូចនេះបានច្រើនទៀតអរគុណសម្រាប់ការទស្សនា